ជារៀងរាល់ឆ្នាំនៅកម្ពុជាទឹកទន្លេមេគង្គតែងតែហូរត្រឡប់ចូលទៅក្នុងបឹងទន្លេសាបវិញដែលនេះជាបាតុភូតធម្មជាតិដ៏អស្ចារ្យមួយការហូរចូលនេះបានធ្វើឲ្យបឹងទន្លេសាបកាន់ទំហំពីរដងដែលបង្កឲ្យជន់លិចទំនាបកណ្ដាលនៃផ្ទៃប្រទេសការជួបប្រសពគ្នាដោយធម្មជាតិដីនិងទឹកធ្វើឲ្យបរិស្ថានធម្មជាតិសម្បូរជាជាតិនិងជាកន្លែងផលិតស្បៀងសម្រាប់តំបន់នេះប្រជាជនដែលរស់នៅទីនេះមានភាពចុះសម្រុងគ្នាជាមួយធម្មជ
ប្រែប្រួលអាកាសធាតុនៅតំបន់ខ្លះនៅលើពិភពលោកបាតុភូតអាកាសធាតុអាក្រក់នានាបានកើនឡើងកាន់តែញឹកញាប់និងធ្ងន់ធ្ងរជាងមុនដែលមានដូចជាខ្យល់ព្យុះរដូវភ្លៀងមិនទៀងទាត់និងភាពរាំងស្ងួតអូសបន្លាយវែងជាងមុនយើងទាំងអស់គ្នាស្ថិតនៅក្នុងប្រទេសកំពុងអភិវឌ្ឍដែលមានសមត្ថភាពទាបក្នុងការបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុពលគឺហេដ្ឋារចនាសម្ព័ន្ធនៅទុនខ្សោយការទទួលបានបច្ចេកវិទ្យានៅមានកម្រិតព្រមទាំងមានធនធានហិរញ្ញវត្ថុនិងធនធានមនុស្សមិនគ្រប់គ្រាន់ប្រការនេះធ្វើឲ្យប្រជាជនកម្ពុជាស្ថិតក្នុងចំណោមអ្នកងាយរងគ្រោះបំផុតដោយសារឥទ្ធិពលការប្រែប្រួលអាកាសធាតុជាក់ស្ដែងបាតុភូតអាកាសធាតុអាក្រក់ដែលកើតថ្មីៗកន្លងទៅនេះបានធ្វើឲ្យប្រជាកសិករជាច្រើនបានរងផលប៉ះពាល់ដល់ជីវភាពរស់នៅរួចទៅហើយឥឡូវនេះដាវជាខ្ញុំនៅតូចខ្ញុំនៅវិតូចអត់ដាវដាវដល់ណាណាដាវឲ្យអត់ទឹកទឹកងំទៅទៅណែយកដងបានដងមកធុងហ្នឹងទៅឡើងគ្នាទៀតពេលខែក្តៅបើខែយើងខែក្តៅយើងខែដែរខែចែតខែចែតខ្លួនចែតហ្នឹងយើងក្តៅបើកូនតិចយើងដើរទៅឃើញដូចភ្នែកទូលក្តៅណាស់បងក្តៅក្តៅមែនតើវាខុសយើងពីដើមដល់ឲ្យយើងក្តៅក្តៅមកដល់ឲ្យកូនថ្មីគឺក្តៅចឹងទៅយើងមានអ៊ីត្រៀមឥឡូវនេះយើងអត់មានប្រភពទឹកនៅក្បែរអញ្ចឹងស្រុកយើងនេះពឹងតែពីលើមកខ្លះបើមានអត់មានទំនប់ធំអញ្ចឹងបើមានទំនប់ដែលធ្វើទុកធ្វើជាប្រព័ន្ធទឹកទៅវាមានយើងស្រូវប្រាំងស្រូវភាសាយើងបានខ្លះហើយតែអត់មានអញ្ចឹងយើងត្រៀមមានតែអត់អីហូបចំពោះប្រជាកសិករដែលមានកម្រិតជីវភាពទាបដូចជាហៃខឿនរស់នៅខេត្តតាកែវការប្រែប្រួលអាកាសធាតុបានធ្វើឲ្យជីវភាពគាត់កាន់តែមានភាពដុនដាបនិងនាំមកនូវបំណុលការបាត់បង់ទិន្នផលដំណាំមួយលើកត្រូវទាមទារឲ្យមានការប្រឹងប្រែងជាច្រើនឆ្នាំហើយការបាត់បង់ផលដំណាំជាច្រើនឆ្នាំជាប់ៗគ្នាបានធ្វើឲ្យពួកគាត់ជាប់បំណុលនិងធ្លាក់ទៅក្នុងភាពក្រីក្រនិងច្រើនតែធ្វើចំណាកស្រុកហៃខឿនមិនមែនជាករណីតែឯងនោះទេកម្ពុជាគឺជាប្រទេសកសិកម្មដោយមានប្រជាជន2លានគ្រួសាររស់នៅពឹងផ្អែកលើការធ្វើស្រែនិងកសិកម្មទឹកជំនន់ថ្មីៗបំផុតនៅឆ្នាំ2011និងឆ្នាំ2013កន្លងទៅនេះបានធ្វើឲ្យប៉ះពាល់ប្រជាជនរាប់លាននាក់និងបាត់បង់ជីវិតជាច្រើនរយនាក់និងបង្កការខូចខាតរាប់រយលានដុល្លារយោងតាមទិន្នន័យនៃការអង្កេតចន្លោះឆ្នាំ1998ដល់ឆ្នាំ2002បានបង្ហាញថាទិន្នផលស្រូវខូចខាតដោយសារទឹកជំនន់មាន 70% និង 20% ទៀតខូចខាតដោយសារគ្រោះរាំងស្ងួនការព្យាករណ៍នៅពេលអនាគតបានបង្ហាញថាស្ថានភាពអាកាសធាតុកាន់តែធ្ងន់ធ្ងរជាងមុនយោងតាមការព្យាករណ៍ប្រសិនបើកម្ពស់ទឹកសមុទ្រកើនឡើង1ម៉ែត្រកម្ពុជាអាចបាត់បង់ផ្ទៃដីរហូតដល់ 25,000 ហិកតានៅតំបន់ឆ្នេរដែលបញ្ហានេះនឹងនាំឲ្យប្រជាជនយ៉ាងច្រើនត្រូវភៀសខ្លួនហើយហេដ្ឋារចនាសម្ព័ន្ធនៅក្នុងតំបន់ឆ្នេរក៏នឹងរងការប៉ះពាល់ផងដែរកម្ពុជាគឺជាប្រទេសដែលបញ្ចេញឧស្ម័នផ្ទះកញ្ចក់តិចជាងគេក្នុងចំណោមប្រទេសដទៃទៀតបើប្រៀបធៀបទៅនឹងកម្រិតអន្តរជាតិ
ប៉ុន្តែស្ថិតក្នុងចំណោមប្រទេសដែលងាររងផលប៉ះពាល់ខ្លាំងជាងគេពីការប្រែប្រួលអាកាសធាតុរាជរដ្ឋាភិបាលកម្ពុជារួមជាមួយដៃគូអភិវឌ្ឍន៍នានាបានប្រឹងប្រែងជាខ្លាំងនៅក្នុងប៉ុន្មានទសវត្សរ៍ចុងក្រោយនេះដើម្បីទ្រទ្រង់ការអភិវឌ្ឍប្រទេសនិងកាត់បន្ថយភាពក្រីក្រប៉ុន្តែដោយសារឥទ្ធិពលការប្រែប្រួលអាកាសធាតុកិច្ចប្រឹងប្រែងអភិវឌ្ឍទាំងនេះប្រឈមនឹងភាពអសារបង់ហេតុនេះហើយប្រទេសកម្ពុជាបាននឹងកំពុងបង្កើតវិធានការនានាដើម្បីឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុរដ្ឋាភិបាលកម្ពុជាបានចាត់ទុកការប្រែប្រួលអាកាសធាតុជានយោបាយយុទ្ធសាស្ត្ររបស់ជាតិដែលមានអធិភាពខ្ពស់បំផុតគណៈកម្មាធិការជាតិគ្រប់គ្រងការប្រែប្រួលអាកាសធាតុត្រូវបានបង្កើតឡើងហើយដែលក្នុងនោះសម្ដេចនាយករដ្ឋមន្ត្រីលោកបានអញ្ជើញជាប្រធានកិត្តិយសរបស់គណៈកម្មាធិការជាតិដើម្បីដឹកនាំចាត់វិធានការឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុដោយមិនសមគ្នាទៅនឹងអធិភាពនៃការអភិវឌ្ឍជាតិទាំងនៅថ្នាក់ជាតិថ្នាក់ក្រមជាតិក៏ដូចជាថ្នាក់អន្តរជាតិរាជរដ្ឋាភិបាលកម្ពុជាបានមានការបដិញ្ញាខ្ពស់ដើម្បីដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុគណៈកម្មាធិការជាតិគ្រប់គ្រងការប្រែប្រួលអាកាសធាតុបានរៀបចំផែនការយុទ្ធសាស្ត្រឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុនៅក្នុងប្រជាជាតិកម្ពុជាក្រសួងកិច្ចការនារីក្នុងនាមជាសមាជិកនៃគណៈកម្មការជាតិគ្រប់គ្រងការប្រែប្រួលអាកាសធាតុបានដើរនៅតួនាទីក្នុងនាមជាអ្នកជំរុញនិងលើកកម្ពស់សមភាព gender និងបង្កើនភាពអង់អាចដល់ស្ត្រីក្នុងការរៀបចំនិងអនុវត្តនៅគោលនយោបាយនិងកម្មវិធីនានាដែលពាក់ព័ន្ធទៅនឹងការប្រែប្រួលអាកាសធាតុក្រុមដែលងាយរងផលប៉ះពាល់ជាងគេពីការប្រែប្រួលអាកាសធាតុរួមទាំងស្ត្រីកុមារចាស់ជរានិងជនពិការពួកគាត់ត្រូវការការយកចិត្តទុកដាក់ចាំជាចាំបាច់តាមរយៈការដាក់នៅវិធានការជាក់លាក់និងរាល់ដំណាក់កាលនៃកិច្ចអភិវឌ្ឍន៍ជាមួយគ្នានេះដែរស្ត្រីក៏មានតួនាទីយ៉ាងសំខាន់ក្នុងការកាត់បន្ថយនៅមូលហេតុដែលធ្វើឲ្យមានការប្រែប្រួលអាកាសធាតុផងដែរដូចនេះតាមបីធ្វើឲ្យកិច្ចការទាំងអស់នេះបានទទួលជោគជ័យនិងមានប្រសិទ្ធភាពគឺយើងត្រូវការជាចាំបាច់នៅការចូលរួមនិងការសហការពីដៃគូពាក់ព័ន្ធនានានិងនៅគ្រប់កម្រិតដូចជាក្រសួងបរិស្ថានក្រសួងកសិកម្មក្រសួងធនធានទឹកក្រសួងអភិវឌ្ឍជនបទនិងក្រសួងសុខាភិបាលជាដើមរួមទាំងអាជ្ញាធរមូលដ្ឋាននៅគ្រប់កម្រិតនិងដើម្បីគាំទ្រតួនាទីរបស់ស្ត្រីនៅតាមជនបទក្នុងការកសាងភាពធន់ទៅនឹងអាកាសធាតុរបស់សហគមន៍ពួកគេទឹកប្រើទឹកមូចហ្នឹងបានហើយបានដោយសារអង្គការជួយជីកតំបាំងជីកអីប្រើប្រាស់បានស្បគ្រប់គ្រប់គ្នាបានធូរបច្ចុប្បន្នបានទឹកតំបាំងច្រើនហ្នឹងវាជួយទឹកហើយមុនអត់ហើយបើបានស្រះជ្រៅអញ្ចឹងវារីងដែរតែអាចរីងតិចតួចយើងប្រើម្ដងខ្លះប្រើតំបាំងស្រះអញ្ចឹងណាបានទឹកធំទឹកជ្រៅហើយធំម្ល៉េះវាប្រើបានយូរបើពីមុនអត់ទឹករាក់តខែ3ខែ4ហ្នឹងរីងអស់ហើយ
គូអំពេអីពិបាកបាច់បាក់អីឲ្យទឹកណាហើយមកឥឡូវនេះបានទឹកច្រើនអញ្ចឹងទាំងប្រាំងទាំងរសាយម្រំតែមិនទាន់មានភ្លៀងទឹកចិត្តពេញហើយម្រំតែភ្លៀងច្រើនអោឡើយមើលឃើញបែបថាទៅមុខទៀតມັນរីងឯងខែ3ខែ4ហ្នឹងបានធូរសង្ឃឹមច្រើនអូនសង្ឃឹមយ៉ាងម៉េចបានប្រើស្រួលដល់កូនដល់ចៅវាស្រួលកុំឲ្យពិបាកដោយថាចំនួនខ្ញុំវាពិបាកពិបាកដោយសារទឹកពួកបានស្រះប្រើគ្រប់គ្រាន់យើងមានស្រួលស្រួលងាយស្រួលមកដងមកអីប្រើប្រាស់មកមួយអីចឹងសំខាន់សំខាន់ដល់មែនទែនសំខាន់ដល់ដល់អនាគតដល់ចៅទូចសែមជាអ្នកទទួលផលម្នាក់ពីគម្រោងឧបត្ថម្ភថវិកាដោយកម្មវិធីសម្ព័ន្ធភាពប្រែប្រួលអាកាសធាតុកម្ពុជាដែលជាកម្មវិធីពហុម្ចាស់ជំនួយរបស់ដៃគូអភិវឌ្ឍន៍ដែលធ្វើការជាមួយនាយកដ្ឋានប្រែប្រួលអាកាសធាតុនាយកដ្ឋានប្រែប្រួលអាកាសធាតុបានបង្កើតឡើងនៅចុងឆ្នាំ2009ដែលមានតួនាទីសំខាន់សំខាន់ដូចជាដាក់តួនាទីជាលេខាធិការដ្ឋាននៃគណៈកម្មការជាតិគ្រប់គ្រងការប្រែប្រួលអាកាសធាតុជាស្ថាប័នមង្គលនៃអនុសញ្ញាក្របខ័ណ្ឌសហជីវជាតិស្តីការប្រែប្រួលអាកាសធាតុនិងជាស្ថាប័នជាតិទទួលបន្ទុកយន្តការអភិវឌ្ឍស្អាតដែលហៅកាត់ថា CDM នៅក្នុងនោះក៏យើងបានធ្វើការសិក្សាទៅលើផ្នែកបច្ចេកទេសជាពិសេសគឺការរៀបចំនៅសារពើភ័ណ្ឌឧស្ម័នផ្ទះកញ្ចក់ការរៀបចំនៅរបាយការណ៍ជាតិដើម្បីដាក់ជូនទៅកិច្ចប្រជុំនៃអនុសញ្ញាក្របខ័ណ្ឌសហជីវជាតិស្តីការប្រែប្រួលអាកាសធាតុសិក្សាវាតម្លៃអំពីផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុនៅក្នុងប្រទេសកម្ពុជាក្រោមកិច្ចសហប្រតិបត្តិការជាមួយនឹងដៃគូអភិវឌ្ឍន៍យើងក៏បានខិតខំអនុវត្តនៅកម្មវិធីសម្ព័ន្ធភាពប្រែប្រួលអាកាសធាតុកម្ពុជាដែលហៅកាត់ថា CCA ហើយយើងបានផ្តល់នៅមូលនិធិមួយចំនួនដល់ស្ថាប័នរបស់រដ្ឋាភិបាលដល់អង្គការសង្គមស៊ីវិលនិងផ្នែកសកលវិទ្យាល័យដើម្បីធ្វើការសិក្សាស្រាវជ្រាវនិងអនុវត្តគម្រោងមួយចំនួនដែលឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុនៅក្នុងប្រទេសកម្ពុជាយើងក៏បានសហការជាមួយនឹងក្រសួងពាក់ព័ន្ធក្នុងការរៀបចំនៅផែនការយុទ្ធសាស្ត្រតាមវិស័យនិងផែនការយុទ្ធសាស្ត្រការប្រែប្រួលអាកាសធាតុកម្ពុជាផងដែរបច្ចុប្បន្ននេះយើងក៏ជំរុញឲ្យមានការរៀបចំនៅមូលនិធិប្រែប្រួលអាកាសធាតុនៅក្នុងប្រទេសកម្ពុជាដើម្បីធ្វើយ៉ាងម៉េចយើងអាចគៀងគរមូលនិធិបានច្រើនក្នុងការឆ្លើយតបទៅនឹងការងារចាំបាច់ក្នុងការឆ្លើយក្នុងការដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុនៅក្នុងប្រទេសកម្ពុជាដើម្បីបន្តទៅលើការប្រែប្រួលអាកាសធាតុនៅកម្ពុជាបាទដូច្នេះគម្រោងនេះគឺផ្ដោតទៅលើថាតើធ្វើម៉េចដើម្បីឲ្យកសិករអាចធ្វើការដាំដុះការងារកសិកម្មបានបាទបើសិនជាក្នុងករណីដែលគាត់ជួបនឹងការប្រែប្រួលអាកាសធាតុដូចជារាំងស្ងួតឬទឹកជំនន់ហើយនៅក្នុងស្រុកពារាំងយើងនេះគឺជាតំបន់លិចទឹកដូច្នេះយើងនិយាយទូទៅកសិករបើសិនជាគាត់ដាំត្រូវតែមានរយៈពេលវែងគឺគាត់ជួបហានិភ័យជាមួយនឹងការលិចទឹកដូច្នេះយើងបានជាគម្រោងនេះសហការជាមួយនឹងសកលវិទ្យាល័យជាទីបច្ចេកវិទ្យាក៏ដូចជាសកលវិទ្យាល័យភូមិកសិកម្មបានអនុវត្តគម្រោងនេះហើយរួមជាពូជចុលសារនេះដែលប្រើប្រាស់រយៈពេលខ្លីគឺអាចឲ្យកសិករប្រមូលផលមុនទឹកលិចឲ្យទៅក្រោយទឹកលិចគឺគាត់អាចដាំបានដូច្នេះអាចដាំបានពីរដងក្នុងមួយឆ្នាំក្រុមកសិករបាននេះថាឥឡូវនេះកសិករកំពុងចាប់អារម្មណ៍ទៅលើពូជហ្នឹងហើយកសិករកំពុងតែសុំរើទិញពូជហ្នឹងច្រើនព្រៀមមែនតើឥឡូវពូជនេះកំពុងពេញនិយមនៅស្រុកពារាំងនេះWell, I think they've done a good job, basically, first raising awareness about climate change in the community. Climate change is a new concept, it's new for the communities, it's new
also for government officials, both at provincial and at national level. So the first thing the project did, which is a very positive thing, is to raise awareness about what climate change means concretely for the population and the communities. And then they moved on from that and worked with the communities to develop a community forestry management plan and to develop a number of activities that help them adapt to climate change. So this is all very positive. We're getting a lot of lessons learned, both positive and also lessons learned on what didn't work or things that can be improved. Negotiations with the local authorities or the ministry to get these community forestry areas recognized. It's a lot of useful information for us at the policy level in the Ministry of Environment and beyond to then shape the climate change policies in Cambodia. Cambodia មិនអាចខ្វះបានពីភាពដៃគូអន្តរជាតិផ្ដល់នៅធនធានការអភិវឌ្ឍនិងការអនុវត្តបច្ចេកវិទ្យាទំនើបដែលជាការចាំបាច់ដើម្បីឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុដូច្នេះយើងត្រូវមានយន្តការគ្រប់គ្រងត្រឹមត្រូវមួយដើម្បីឲ្យដៃគូអន្តរជាតិមានលទ្ធភាពចូលរួមអនុវត្តយុទ្ធសាស្ត្ររួមដើម្បីបញ្ជៀសនៅភាពត្រួតគ្នាឬភាពខ្វះចន្លោះក្នុងការធ្វើអន្តរាគមន៍នានាជាមួយនឹងដៃគូរបស់យើងយើងដាក់ឲ្យអនុវត្តយន្តការគ្រប់គ្រងនិងនីតិវិធីជាតិដើម្បីធានាថាហេរ៉ៃមទានអាកាសធាតុត្រូវបានដាក់បញ្ចូលទៅក្នុងគ្រប់ដំណាក់កាលនៃកម្មវិធីអភិវឌ្ឍរបស់យើងចាប់ពីដំណាក់កាលកសាងផែនការរហូតដល់ការកំណត់ថវិកាការអនុវត្តត្រួតពិនិត្យនិងវិលតម្លៃប្រព័ន្ធគ្រប់គ្រងដែលគួរឲ្យជឿបានអាចទុកចិត្តបាននិងដោយមានភាពតេទៀងគឺមានសារៈសំខាន់ណាស់ដើម្បីគៀងគរធនធានពីសហគមន៍អន្តរជាតិសម្រាប់គ្រប់គ្រងដល់វិស័យអតិភិបរបស់យើង In this initial phase Cambodia Climate Change Alliance Trust Fund co-funded by the European Union Sweden, Denmark and UNDP has been helping Cambodia is putting in place the main building blocks. A strong national policy, inter-institutional mechanism to plan, adaptation to climate change, pilot projects, research, analysis, all the main elements are now in place. In 2014, the challenge for Cambodia will be to scale up these experiences, to build on this lesson learned, but also to mobilize external resources, domestic resources, to factor in other policies such as green growth policy, energy efficiency. We are confident that Cambodia now is well placed to fight, but also to adapt to climate change and to take benefit from it, being social, economic, or environmental. Young Kampong Chap Dam, a car crop can hear and pretend. Pride Pro Lacast hit Procop Doy, Dom La Pip, Dial Tuk Chat Ban, Nung Min Pip Tatin.សម្រាប់ផ្ដល់រារាំងប្រទៀនដល់វិធានការឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុនៅក្នុងប្រជាជនជាតិកម្ពុជាយើងបានអនុវត្តសកម្មភាពបន្សំជាក់ស្ដែងតាមរយៈការផ្ដល់រារាំងប្រទៀនដល់គម្រោងសាកល្បងចំនួន19ក្នុងការឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុនៅថ្នាក់ក្រមជាតិដូច្នេះរាជរដ្ឋាភិបាលគឺចាំបាច់ណាស់ត្រូវតែដាក់បញ្ចូលកម្មវិធីបន្សំនឹងការប្រែប្រួលអាកាសធាតុក៏ដូចជាកាត់បន្ថយការប្រែប្រួលអាកាសធាតុតាំងពីដើមដំបូងទៅក្នុងផែនការអភិវឌ្ឍជាតិហើយប្រជាជនជាតិកម្ពុជារបស់យើងជាប្រទេសមួយដែលងាយរងគ្រោះបំផុតដោយឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុដែលទាមទារនូវការគ្រប់គ្រងពីដៃគូអភិវឌ្ឍន៍ទាំងអស់ក៏ដោយភាគីដែលពាក់ព័ន្ធទាំងអស់
ពិសេសគឺការគ្រប់គ្រងផ្នែកហិរញ្ញប្រតិធាន